លោកខ្ញុំបានលើកហើយថាការសាក់ថ្មជីវិតកាណិតឯសាក់ថ្មជ្រុលពេកវាអាចធ្វើឲ្យខ្លួនគាត់នឹងឆ្លាក់ដល់ចំណុចមួយដែលអត់អត់អាចឲ្យគាត់ងើបមកវិញបានទេនៅនៅពេលនឹងហើយនៅពេលដែលគាត់នៅថ្ងៃหน้าមួយគាត់ដឹងអំពីកំហុសមួយនឹងគាត់នឹងមានការវិបតិសរិយគាត់សោកស្ដាយដោយយើងបានរៀនអំពីពូរត់កង់3ដែលខ្ញុំបានលើកមកមុននឹងហើយអរគុណលោកតា សម្រាប់ខ្ញុំខ្ញុំគិតថាវាអត់មាននរឯងមួយដែលថាមិនអាចបុកក្រួយមិនអាចត្រឡប់វិញបាននេះគ្រប់យ៉ាងក៏មានការចាប់ដ้ามហើយក៏យើងអាចតាមានការចាប់ដ้ามលឺទី1គឺមានការចាប់ដ้ามលឺទី2ដូចគ្នាសម្រាប់ខ្ញុំខ្ញុំមានទស្សនៈមួយថាគ្មានអវ័យដែរមិនអាចចាប់ដ้ามបាននេះបើយើងដើរខុសនៅពេលហ្នឹងខ្ញុំក៏ថាគ្រាន់តែយើងក្លេកមើលអំពីដិតតការបស់យើងនៅពេលដែលយើងដឹងកំហុសយើងហ្នឹងគឺខ្ញុំគិតថាវិធីការល្អមួយគឺយើងដឹងកំហុសគឺជាចំណុចល្អរបស់យើងមួយឯងហើយយើងគឺតែងតែមានឱកាសក្នុងការចាប់ដ้ามចេញ យើងដរាបណាយើងទទួលស្គាល់ខ្លួនឯងហើយយើងប្រោតឱកាសខ្លួនឯងគឺយើងតែតមានយើងនឹងមានឱកាសក្នុងការ start up ខ្លួនឯងលើកឲ្យប្រសាជំនួនអញ្ចឹងបើតេតងជាមួយនឹងវិធីសាស្ត្រដើម្បីក្នុងការបើសិននេះយើងទៅជ្រុលខ្លួនហើយទៅលើចំណុចខ្វះខាតដែលយើងគឺថាមិនល្អក្នុងក្តីយើងបានដើរកន្លងមកណាអាចនិយាយថាយើងដើរផ្លូវខុសចុះដើរផ្លូវកុសហើយសម្រាប់ញោមញោមនៅតែមានទស្សនៈមួយថានៅតែអាចចាប់ដ้ามមិនបានការចាប់ដ้ามវិញនឹងទៀតសល់គឺ ដំបូងឡើយបើសិនជាដំបូងមានរបស់ខ្ញុំខ្ញុំថាគឺចាប់ដាងពីការសែបគប់ទៅព្រោះជាទូទៅអ្នកដែលសាកធម៌ជីវិតឬក៏អ្នកដែលខុសគឺកម្រណាស់ខុសខ្លួនអញពីច្រើនគឺមានអ្នកណោមគឺមានអ្នកដៃគាត់ជាក្រុមយិធិមានទៅគឺនិយាយថាបើសិននេះគាត់តែឯងខ្ញុំគាត់ថាកម្រនឹងគាត់ដើរជ្រុលពីច្រើនគឺពីច្រើនគឺកតាមមិត្តភ័កគឺកតាមសែបគប់អញ្ចឹងបើសិនជាយើងចង់បើយើងសិនជាយើងដឹងកំហុសហើយទីមួយខ្ញុំគាត់ថាយើងគួរតែបដូរពីပါរឡឺម៉ង់ក្នុងការរស់នៅមានន័យថាយើងបដូរមិត្តភ័កដែលយើងដែលយើង អ្នកដែលយើងអ្នកដែលគិតថាខ្ញុំនិយាយទីនេះគឺសម្ដៅទៅអ្នកដែលនំយើងទៅធ្វើរឿងអី Diamond Lore ដែលគិតថាវាមិនស័ក្សមជាមួយនឹងកូដដៃជីវិតរបស់យើងនៅពេលអនាគតអញ្ចឹងបើយើងគិតថាខុសហើយយើងគ្រាន់តែយើងបដូរនៅបរិយាកាសហ្នឹងហើយគិតឡើងវិញជាថ្មីទៅបន្ថមមកទៀតគឺការតាំងចិត្ត commitment commitment ហ្នឹងគឺមនុស្សយើងបើសិនជាគាត់គ្រាន់តែដឹងប៉ុន្តែគាត់អត់មានការតាំងចិត្តក្នុងការផ្លាស់ប្ដូរទេគឺអត់អាចទៅរួចទេអញ្ចឹងចំណុចហ្នឹងនៅពេលដែលយើងដឹងខ្លួនឯងខុសវាប្រៀបដូចជាយើងដឹងជំងឺអញ្ចឹងយើងយើងទៅរកគ្រូពេទ្យអ ញ៉ាំឆ្នាំនឹងហើយយើងអនុវត្តតាមការណែនាំរបស់ពេទ្យទៅខ្ញុំគិតថានឹងអាចត្រឡប់មកវិញជាចំនួនល្អហើយយើងអាចចាប់តាមនឹងវិញអញ្ចឹងជារួមមកខ្ញុំគិតថាសាមញ្ញសាមញ្ញគឺទី1គឺយើងត្រូវដឹងកំហុសខ្លួនឯងទី1ត្រូវដឹងកំហុសខ្លួនឯងទី2គឺបើសិនដឹងថាកន្លែងណាគឺក៏ហើយយើងត្រូវដោះស្រាយពីកន្លែងហ្នឹងបន្ទាប់មកទៀតគឺយើងត្រូវតាំងចិត្តខ្លួនឯងក្នុងការផ្លាស់ប្ដូរហើយចេះស៊ូខ្លួនឯងទៅយើងចង់បានអ្វីហើយយើងដើរទៅតាមវាដើរទៅតាមអ្វីយើងចង់បានទៅទប់មុននឹងក្រៅយឺតឬក៏ឆាប់ មុនឆាប់ខ្ញុំគិតថាគងដោះអញ្ចឹងគឺសាមញ្ញសាមញ្ញគឺអត់មានអីបបាក់ទេឲ្យតែយើងតັ້ງចិត្តក្នុងការផ្លាស់ប្ដូរខ្លួនឯងអរគុណលោកតាសម្រាប់ខ្ញុំខ្ញុំគិតថាដើម្បីកម្ួយយើងធ្លាក់ក្នុងអាអាអាកាសស្អាតថ្មជីវិតថ្មជីវិតវាហួបប្រមាណពេកទីមួយយើងត្រូវស្កលខ្លួនឯងសិនមិនថាមិនថាមិនបានការស្កលខ្លួនឯងវាសំខាន់មិនថានៅក្នុងកលៈទេសៈណាក៏ដោយនៅពេលដែលយើងស្អាតថ្មជីវិតនៅពេលដែលយើងស្កលខ្លួនឯងមិនថាយើងដឹងប្រមាណ

អត់ទោះបីជាយើងសបាយយ៉ាងណាក៏ដោយគឺយើងដឹងប្រមាណដែរហើយក៏យើងក៏នៅមានពេលនៅក្នុងការដក clear ដើម្បីមកមកអា fulfill ឬក៏គេហៅថាបំពេញអាអាគោលដៅរបស់យើងឬក៏ក្តីសម័យដែលយើងចង់បានណាអញ្ចឹងមិនថាយើងយើងធ្វើអីក៏ដោយយើងអត់ផ្លិចទេមិនថាអាក្តីសម័យរបស់យើងអា trim របស់យើងអាគោលដៅរបស់យើងវាដូចមករំលឹកយើងអញ្ចឹងមិនថាអូខេអ្នកឯងអត់អត់អាចមកធ្វើអារឿងបែបហ្នឹងអត្ថប្រយោជន៍ ព sí េកគេម <select> ានសតិយាយមានមានសតិបើនៅក្នុងធម៌ពុទ្ធគេថាមានសតិសតិនឹងគឺមកមកបោះមកបក់យើងដូចស្អីមកវាយយើងទៀះយើងដូចស្អីតែទោះបីជាពេលយើងដេកគេដែរមិនថាដេកទោះបីជាយើងដេកដេកខួរប៉ុមានក៏បើសិនជាយើងមានអាយើងស្គល់យាយយើងស្គល់គ្រូណៃច្បាស់ហើយក៏មានអារម្មណ៍ថាមានអីមួយមកដាស់យើងដែរថាគេទៅຖືអីមួយដែលដែលវាអាចជួយនៅក្នុងការសម្ប្រាច់អក្កេដីសម័យរបស់យើងហ្នឹងអញ្ចឹងយ៉ាងណាមិញសម្រាប់ខ្ញុំមានតែមួយហែអត់ខុស អឺម <laughs> ិនថាគឺខ្លួនឯងច្បាស់ហើយដើម្បីស្គល់ខ្លួនឯងច្បាស់អត់មានអីច្រើនទេសម្រាប់ខ្ញុំជាបទពិសោធន៍ណាទីមួយយើងត្រូវអានអាននឹងច្រើនសុភអាននឹងច្រើនពូធម្មតាបើយើងមានបទពិសោធន៍នៅក្នុងការអានណាអានដ្បូងសុភអត់ដឹងថាយើងជួយចាត់អីហេសុភអានតែមិនទេគឺយើងបោះចោលហើយមិនទេនៅពេលយើងអានយូយូយូវាដោយព្យាយាមរកខ្លួនឯងចឹងមិនថារកខ្លួនឯងយើងបោះសុភមួយដែលយើងគេថាវិជា ជាអ្វីដែលដែលយើងជួចចិត្តជាអ្វីដែលជីយើងអញ្ចឹងគឺយើងនឹងជក់នៅក្នុងការអានវាហើយទីពីរវាអាចពាក់ព័ន្ធដូចយូរ៉ាបុនលើកលើកឡើងមិនហ្នឹងមិនថាការសេពគប់ធម្មតាមនុស្សដែលមានអា passion ឬក៏ការចំណងចំណូលចិត្តការនិយមហ្នឹងវាវាស្ដៀងគ្នាមនុស្សយើងអាចដើរជាមួយគ្នាបានហ្នឹងមែនអាចដើរជាមួយគ្នាបានតែបើការជួចចិត្តអាការនិយមហ្នឹងវាវាដាច់ឆ្ងាយគ្នាហ្មងអាចដើរជាមួយគ្នាបានយូរឯងបន្តិចក៏មិនថាបានតែបន្តិច យុទ្ធសាស្ត្រក៏វាសារប្រលៀបទៅវិញហ្នឹងទៅវាឡែងមានទំនាក់តំណងអីមួយគ្នាតែបើមានអាចំណងចំណូលចិត្តការនិយមដូចគ្នាវាវាតទៅបានយូរអញ្ចឹងណាអញ្ចឹងតាមជាសរុបមកវិញមកថាស្គាល់ខ្លួនឯងនៅពេលនោះយើងនឹងដឹងថាតើយើងនឹងដឹងប្រមាណនៅក្នុងការសាកថ្មជីវិតសាកបែបម៉េចដើម្បីឲ្យជីវិតរបស់យើងវាទៅមុខទៀតអញ្ចឹងណាបាទ